សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីមាសសុកសុភាស្មុកស្មាញខ្លាចមេថ្មីមិនដូចមេចាខណៈដែលនៅបាំងតែមួយខែទៀតមាសសុកសុភានិងលេចមុខនៅផលិតកម្មថ្មីនោះស្រាប់តែក្នុងចំនួនជាមួយអ្នកកសែតកាលពីពេលថ្មីៗនេះសុភាហាក់ស្ទាក់ស្ទើរក្នុងការសម្រេចចិត្ត លើការកំណត់លើជោគវាសនាផលិតកម្មផ្ទាល់ខ្លួនរបស់ខែមត្រង់ព្រោះតាមព័ត៌មានថាថៅកែថ្មីរបស់សូភាមិនដូចថៅកែចាស់នៅថោនដែលនាងអាចច្រៀងសម្ដែងនៅផលិតកម្មផ្ទាល់ខ្លួនបានតាមចិត្តនោះទេព័ត៌មានបានឲ្យដឹងថាសូភាកំពុងតែពិបាកចិត្តថាតើនៅពេលដែលនាងទៅច្រៀងនៅផលិតកម្មថ្មីនោះត្រូវបិទផលិតកម្មខែមត្រង់ ចូលឬយ៉ាងណាព្រោះតែនាងបានបើកផលិតកម្មនោះជាយូរខែមកហើយក្នុងចំនួនជាមួយអ្នកកាសែតកាលពីសប្តាហ៍មុនមានសុកសុភាបានទទួលស្គាល់ថានាងកំពុងតែស្មុកស្មាញរឿងនេះមែនព្រោះមិនដឹងថាទៅច្រៀងនៅផលិតកម្មថ្មីនោះនាងនៅតែអាចច្រៀងនៅផលិតកម្មផ្ទាល់ខ្លួនបានតទៅទៀតឬយ៉ាងណាព្រោះនាងមិនចង់ឲ្យផលិតកម្មរបស់នាងឡើងដំណើរការនោះទេ យ៉ាងណាសុភាថាពិតជាបានត្រៀមចេញបទចម្រៀងនៅផលិតកម្មថ្មីអំឡុងខែធ្នូឆ្នាំ2020នេះមែនហើយការដែលនាងមិនចង់ច្រៀងនៅផលិតកម្មមួយដោយចុះកុងត្រានោះពេលនេះគឺផ្លាស់ប្តូរចិត្តទៅជាព្រមចុះកុងត្រាទៅហើយនាងថាចង់ធ្វើការនៅកន្លែងមួយដែលគេបើកសិទ្ធឲ្យពេញលេងដោយកាលនៅថោនដែរ តាមការអះអាងរបស់មេសុកសុភានិងបងប្រុសរបស់នាងលោកមេសសុករតនៈបញ្ជាក់ថាផលិតកម្មថ្មីដែលសុភានិងទៅឈរជើងនោះគឺភេរយខ្ពស់បំផុតមានតែហងមាសប៉ុន្តែសុភាថានាងមិនទាន់ចង់ប្រាប់ឈ្មោះផលិតកម្មនោះថាឈ្មោះអីទេគឺចង់ឲ្យក្រុមអ្នកគ្រប់គ្រងរបស់នាងសប្រាយទោះជាយ៉ាងណាគេជឿថាបើសិនជាមេសុកសុភាខ្លាយទៅជាសមាជិកនៅហងមាសនោះគឺថាកែផលិតកម្មប្រកាសជាតម្រូវឲ្យនាងចុះកុងត្រាជាមួយផលិតកម្មនេះរយៈពេល5ឆ្នាំដោ
ឥឡូវយើងងាកមកតាមដានព័ត៌មានជាបន្តទៀតដែលតាក់ទងទៅនឹងសូមប្រុងប្រយ័ត្នកុំឲ្យវាចឹកឲ្យសោះបើឃើញពស់ទាំង4ប្រភេទនេះព្រោះវាសាហាវណាប្រភព Facebook អំបោពស់ក្រៃទាំង4ប្រភេទនេះគ្រោះថ្នាក់បំផុតនៅស្រុកខ្មែរវាជាស្ដេចពស់សូមបីជញ្ជាំងប្រាសាទកោចរឹងរូបរាងវាដែរព្រោះថាបើសិនជាវាចឹកហើយវាតាមតរោគមើលមនុស្សដែលវាបានចឹកដល់ផ្ទះថាតើស្លាប់ហើយឬនៅសូមបីតែពស់ថ្លាន់ទម្ងន់100គីឡូក៏វាចឹកងាប់ដែរដូច្នេះសូមបងប្អូនប្រុងប្រយ័ត្នជាពិសេសខែភ្លៀងធ្លាក់កន្លែងដែលមានស្មៅដុះច្រើនដូច្នេះហើយសូមបងប្អូនប្រជាពលរដ្ឋនៅតាមតំបន់ស្រុកស្រែចំការនិងតាមទីជនបទសូមបង្កើនការប្រុងប្រយ័ត្នឲ្យមែនទែនជៀសវាងជួបហេតុការណ៍ដែលមិនគួរឲ្យកើតឡើងបានចាពស់ទាំង4ប្រភេទនេះគឺពិតជាសាហាវខ្លាំងមែនទែនដោយសារតែពឹសវាសាហាវអ្វីដែលពិសេសនោះពេលដែលវាចឹកមនុស្សណាហើយវានឹងតាមមើលទៅដល់ផ្ទះថាតើស្លាប់ហើយឬនៅពិតជាមិនគួរឲ្យជឿនោះទេហើយម្យ៉ាងវិញទៀតវាសាហាវពេកដល់ថ្នាក់រូបរាងរបស់ពស់មួយប្រភេទនេះត្រូវបានបុព្វបុរសខ្មែរយើងចារឹករូបនេះនៅជញ្ជាំងប្រាសាទដើម្បីឲ្យក្មេងៗជំនាន់ក្រោយបានឃើញហើយចំណុចដែលគួរឲ្យចាប់អារម្មណ៍នោះពស់ទាំង4ប្រភេទនេះគឺកម្រនឹងឃើញមែនទែនស្មានថាគឺជាប្រភេទអំបោពស់ប្រទេសគេប៉ុន្តែនៅប្រទេសកម្ពុជាយើងក៏មានដែរដូច្នេះសូមបងប្អូនបង្កើនការប្រុងប្រយ័ត្នទាំងអស់គ្នាចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗប្លែកៗជាបន្តទៀតសូមអរគុណសូមគោរពលា